រឿងទី3 8គឺបាទរឿងទី3 8គឺជារបស់ផងរបស់ហាត់ហើយកំពុងចាប់បាទផុតទៅតែទឹកខាងក្នុងធ្វើការប្រកួតជាមួយនឹងទូដែលមានឈ្មោះថាស្វាយរៀនតែជើងបារបៃព្រៃបាទជំនុំរបស់ខាងតាឡាខែស្វាយឬក៏ថាទៅតែទឹកខាងក្រៅគូនេះការទីពេលទី1បាទរឿងទី3 8គឺបាទជំនុំរបស់ផងរឿងរបស់ហាត់ខែកំពុងចាប់គឺទទួលជ័យជំនះការវិជ័យទី1ម្ដងរួចមកហើយឥឡូវបន្តមកតែទឹកខាងក្នុងវិញបាទឯកឋានអាវបាទអាហើយបាទក្នុងហោជាវត្តឋានលើផ្ទៃប្រទេសដងផ្លែអំបោរជុំរបស់ដល់ក្នុងវត្តណាបានឧបត្ថម្ភប្រាក់ចំនួន500ដុល្លាររដ្ឋបាលខេត្តស្វាយរៀងដងផ្លែអំបោរគុណអែដល់អង្គការលេខគួរលោកជុំអង្គការ1000ដុល្លារហើយដល់ក្នុងវត្តរិទ្ធលោកជុំគុំជុំមួយទៀតលោកជុំព្រឹកសុខាប្រមទឹកបុកមួយទៀតអែដល់ទួតោះយើងដល់ឡាលោកខ្ញុំរិទ្ធិសៃ30ជ័យរិទ្ធិសៃ30ជ័យហើយបាទ20បាទហើយ40ខាងក្នុងបាទរិទ្ធិសៃ40ជ័យបាទជួយមួយបាច់ទៀតមកហើយបាទជួយមួយបាច់តែខាងក្រៅរបស់បាច់ខាងក្នុងឥឡូវបាច់ខ្ញុំគិតបាទឆ្ងាយមែនទែនបាទខ្ញុំនិយាយយ៉ាងហើយបាទតាមបាទ40បាទចាំរឹកស្បៃតែជួយបានបដោតគាត់ទៀតហើយបាទក្នុងប្រព័ន្ធកខិតហាត់តែកំពុងចាបាទទទួលជ័យ